បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះវិលមកជួបគ្នាវិញម្ដងទៀតហើយថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹងកម្មវិធី Excel ខ្ញុំមានកលឹះមួយចង់បង្ហាញទៅដល់អ្នកទាំងអស់គ្នាក្នុងលក្ខណៈថាបើសិនជាយើងមានបញ្ជីឈ្មោះបុគ្គលិកដូចខាងនេះណាបញ្ជីឈ្មោះហ្នឹងវាមិនមានតែប៉ុណ្ណឹងអ្នកទេណាឧទាហរណ៍វាមានទៅដល់4-500អ្នកឬចូលដល់1000អ្នកអញ្ចឹងយើងពិបាកនឹងការគ្រប់គ្រងហើយឧទាហរណ៍ថាយើងត្រូវធ្វើដូចម្ដេចដើម្បីថានៅក្នុងហ្នឹងយើងច្បាស់ថាវាមិនស្ទួនគ្នាអញ្ចឹងកលឹះមួយដល់ពេលដែលយើងបញ្ចូលឬក៏មើលបញ្ជីឈ្មោះហ្នឹងថាធ្វើយ៉ាងម៉េចពេលដែលយើងវាយទៅឧទាហរណ៍យើងវាយទៅវាស្ទួនតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីដឹងអញ្ចឹងខ្ញុំមានវិធីមួយដើម្បីកំណត់ថាពេលដែលយើងវាយឈ្មោះស្ទួនឬក៏យើងវាយលេខកាតឬវាយឈ្មោះវាយលេខកាតទៅច្រឡំឧទាហរណ៍ឈ្មោះកហ្នឹងគាត់លេខកាតលេខ1ហើយខនោះត្រូវលេខកាតលេខ2តែបងប្អូនដាក់លេខកាតលេខ1ដូចគ្នាតើយើងធ្វើម៉េចដើម្បីកុំឲ្យវាមានកំហុសហ្នឹងវាកើតឡើងអញ្ចឹងទៅឥឡូវនេះសូមមកតាមដានអ្នកនរគ្នាបាទដើម្បីកំណត់ថាលេខកាតនៅក្នុងតារាងរបស់យើងឬក៏ទិន្នន័យអីមួយវាមិនស្ទួនគ្នានោះបងប្អូនគ្រាន់តែ select ទៅលើអក្សរ B select លើអក្សរ B ឲ្យបងប្អូនចុចមកមើលកន្លែងខាងនេះបាទមើលមករបស់ខ្ញុំបាទមើលខាងនេះបាទកន្លែងនេះបាទកន្លែងនេះបាទពាក្យថា conditional formatting ហ្នឹងបងប្អូនចុចលើហ្នឹងមកបងប្អូន select យកពាក្យ highlight cell and rule នេះណា cell rule នេះបាទអញ្ចឹងបងប្អូន select យកពាក្យក្រមគេទាំងអស់គឺ duplicate value បងប្អូន select លើហ្នឹងមកបាទហើយបងប្អូនចុច OK បាទហ្នឹងគឺយើងបាន set up នៅកន្លែងតារាងលេខកាតហ្នឹងតែម្ដងករណីបងប្អូនវាយលេខកាតដដែលឬក៏ទិន្នន័យណាដដែលមួយដែលនៅលើក្នុងតារាងតែមួយហ្នឹងដែលយើងដែលមិនចង់ឲ្យវាស្ទួននោះវានឹងលោតពណ៌ក្រហមឲ្យយើងដឹងតែម្ដងឧទាហរណ៍ខ្ញុំវាយលេខកាតលេខនេះបាទ12 17ដែលមានអក្សរ SP ពីមុខនេះ SP អត់ដោយសារអក្សរកុំព្យូទ័ររបស់ខ្ញុំមានបញ្ហាអក្សរ F បាទឥឡូវខ្ញុំ copy មកដាក់តែម្ដងកុំឲ្យពិបាកបាទចុច control បាទ copy ខ្ញុំដាក់ចំកន្លែងនេះឧទាហរណ៍ខ្ញុំអត់ដឹងថាវាស្ទួនទេខ្ញុំដាក់ទៅបាច់បើសិនជាករណីគឺវាស្ទួនវានឹងលោតពណ៌ក្រហមឲ្យយើងតែម្ដងអញ្ចឹងបងប្អូនហើយដល់ពេលមានលោតពណ៌ក្រហមយើងឆាប់ដើមទៅឆែកភ្លាមតើវាខុសអីអញ្ចឹងណាបាទហើយវាលោតក្រហមទាំងពីរអាថ្មីដែលយើងវាយមិញក៏វាក្រហមហើយអាលេខកាតនៅខាងលើនៅក្រហមអញ្ចឹងចាំបាច់យើងត្រូវតែកែខាងនេះហើយណាកែខាងនេះហើយព្រោះលេខកាតរបស់នេះលេខកាតខាងរបស់គាត់នេះសុកផាណានេះហើយយើងវាយលេខកាតថ្មីមួយនេះទៅតើជាលេខកាតរបស់អ្នកណាអញ្ចឹងវាយើងអាចច្រឡំរបស់យើងដែរណាកលឹះនេះគឺសាមញ្ញទេប៉ុន្តែវាអាចជួយយើងបានច្រើនដែរករណីបុគ្គលិកច្រើនរាប់ពាន់អ្នកទៅយើងមិនអាច control អស់ទេណាអូខេកលឹះថ្ងៃនេះមានតែប៉ុណ្្នឹងទេគឺចង់បង្ហាញអ្នកទាំងអស់គ្នាហើយបើសិនជាយើងអត់ចង់ទេយើងថាឥឡូវឲ្យវាស្ទួនព្រោះគេតម្រូវឲ្យវាស្ទួនយើងអត់ចង់ខ្វល់រឿងស្ទួនយើងចង់អាចដោះវិញបាន select លើវាបាទលើវាចុចឡើងហ្នឹងអត់ដែរណា internet conditional formatting ហ្នឹងយកពាក្យ cell highlight cell rule ហ្នឹងបងប្អូនចុចលើសំទោសបាទចុចយកកន្លែងនេះបាទចុចលើហ្នឹងមកហើយបាទចុចលើពាក្យclear rule បងប្អូនចុចលើកន្លែង clear rule from select ហ្នឹងមកបាទចុចកន្លែងហ្នឹងមកវាបាត់ហើយបាទទោះបីស្ទួនក៏វាអត់ប្រាប់យើងថាស្ទួនដែរអញ្ចឹងអាហ្នឹងងាយស្រួលទេដើម្បីដោះបាទអរគុណច្រើនណាកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបាទផងបាទសូមអរគុណសូមជម្រាបលាបាទ